ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងកីឡាករខ្សែបម្រើស្លាប់នៃក្លឹបតៅឃីឆែលស៊ីកីឡាករពូលីស៊ីកត្រូវបានកោះហៅចូលក្រុមជម្រើសជាតិអាមេរិកវិញបន្ទាប់ពីជាពីរបួសសម្រាប់ការប្រកួតជម្រើសពីរវាន់ World Cup កីឡាករខ្សែបម្រើស្លាប់របស់ក្លឹបតៅឃីឆែលស៊ីកីឡាករគ្រីស្ទៀនពូលីស៊ីកបានវិលត្រឡប់ចូលក្រុមជម្រើសជាតិអាមេរិកវិញហើយសម្រាប់ការប្រកួតជម្រើសវីហ្វាវើលកាប់ពីពាន់ 25ឆ្នាំនេះបតាមការបញ្ជាក់ពីសហព័ន្ធបាល់ទាត់អាមេរិកហើយត្រូវបានចុះផ្សាយដោយសារព័ត៌មានសិនហួរនាថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2021កីឡាករពូលីស៊ីកដែលបានខកខានការប្រកួតជម្រុះការពីខែតុលារបស់ក្រុមអាមេរិកដោយសារបញ្ហារបស់ក្នុងក្រុមជម្រើសជាតិអាមេរិកនឹងត្រូវប្រកួតទៅនឹងក្រុមមិចស៊ីកនៅក្នុងទីក្រុងស៊ីនស៊ីនថាទីនាថ្ងៃទី12ខែវិច្ឆិកានិងប៉ះក្រុមសាមីនៅទីក្រុងឃីងស្តូននៅ4ថ្ងៃបន្ទា